វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ភន្រយាស៊ូម៉ាណេស៊ូប្រធានបទទី1ស៊ូស៊ុនអៀបក្តៅផ្ទុះគ្រាប់ឃ្លាំងគ្រាប់នៅយុទ្ធភូមិភាគទី3ច្បារមនខេត្តកំពង់ស្ពឺបណ្ដាលឲ្យស្លាប់មនុស្សអ្នកយោធិន20រូបនិងរបួសជាច្រើនអ្នកយោទី1អត្ថបទប្រុសខ្មែរចូលរួមរំលែកទុក្ខរបស់ហ៊ុនម៉ាណែតបើតែយោហ៊ុនម៉ាណែតមុនព្រោះហ៊ុនម៉ាណែតសំខាន់ជាងគេព្រោះបើយោអ្នកដទៃអត់សំខាន់ទេយោទី2យោទី2 CNC TV ណា CNC TV បានសរសេរព័ត៌មាននេះរយៈពេល3ម៉ោងខ្ញុំបានឃើញព័ត៌មាននឹង3ម៉ោងខ្ញុំក៏ទៅចុចមើលអាស៊ីសេរីអត់ឃើញផ្សាយខ្ញុំមិនដឹងថាម៉េចបានអាស៊ីសេរីអត់ដឹងអានរឿងសំខាន់ណាបន្តមកទៀតខ្ញុំចុចទៅមើលនេះ Fresh News អត់ឃើញទេពេលនោះខ្ញុំដាក់ជាការសង្ស័យរិនអាកឹមនៅក្នុងប្រធានបទនេះគឺខ្ញុំដាក់សំណួរខ្ញុំថាតើ Fresh News ដឹងទេរឿងអាស៊ីសេរីរឿងធម្មតាទេរឿងអាស៊ីសេរីគឺគេហៅថានៃព័ត៌មានក្រៅប្រទេសព័ត៌មានក្រៅប្រទេសអញ្ចឹងវាតម្រាំតែមកដល់នៃអាមេរិកវាយូរអញ្ចឹងខ្ញុំគាត់ទៅចូលមើលក្រៃលោអាស៊ីសេរីគេដឹងឬក៏ VOA គេដឹងទេព័ត៌មានក្រៅប្រទេសណាសៀងគឹមជារិនអាកឹមខ្ញុំចុចទៅមើលប្រព័ន្ធព័ត៌មានរបស់គណៈបកប្រជាជនជាច្រើនអត់មានអ្នកណាចុះផ្សាយពេលនោះខ្ញុំដាក់ការសង្ស័យថាទេតើការផ្ទុះឃ្លាំងគ្រាប់នៅយុទ្ធភូមិភាគទី3នៃនៅក្រុងច្បារមនខេត្តកំពង់ស្ពឺនឹងពិតឬទេពេលនោះខ្ញុំព្យាយាមឆែកមើលឃើញអត្ថបទ2 3ណែកុំធឿនណែខ្ញុំក៏បានណែមើលចាប់អារម្មណ៍អត្ថបទហ្នឹងទៅក៏ចាប់ផ្ដើមសង្ស័យថាតើវាពិតដែរទេបន្តមកទៀតខ្ញុំក៏ត្រឡប់ទៅអាស៊ីសេរីវិញក្រៃលោអាស៊ីសេរីគេទើបតែដឹងមែនទេហើយក៏មានសេចក្តីរាយការណ៍បឋមប៉ុន្តែខ្ញុំថាពីមុន3ម៉ោងមុនអត់អ្នកណាដឹងទេបង3ម៉ោងមុនខ្ញុំមើលទៅឃើញថាឃើញ CNC បើមុន CNC ល្អ CNC TV ល្អណាក្រោយមក3ម៉ោងក្រោយមកស្រាប់តែទំព័រ Facebook របស់ហ៊ុនម៉ាណែតទំព័រ Facebook របស់ហ៊ុនម៉ាណែតបានចូលរួមរំលែកទុក្ខការផ្ទុះឃ្លាំងគ្រាប់នៅយុទ្ធភូមិភាគទី3ណានឹងបានជឿថាអូពិតណាស្របជាមួយសេចក្តីរាយការណ៍បឋមសេចក្តីរាយការណ៍របស់អាស៊ីសេរីក្រោយទៀតមកណាធម្មតាអាស៊ីសេរីត្រូវតែលឿនវាត្រូវតែ3ម៉ោងមុនមិនក្រោយមកទៀតទេវាត្រូវតែឲ្យលឿនណាប៉ុន្តែអ្វីដែលខ្ញុំរំពឹងតែចូលមើលមុនគេហ្នឹងព្រោះនឹងណែទេ Fresh News ហ៊ុនម៉ាណែតខ្ញុំនិយាយពីដំណើររឿងមុននឹងខ្ញុំទៅជានេះមែនទេជលសាគាត់បានចូលរួមរំលែកទុក្ខហើយខ្ញុំសូនតារាក៏សូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំបំផុតជាមួយនឹងគ្រួសារសពដែលបានបាត់បង់ជីវិតនៅក្នុងឧបទ្ទវហេតុផ្ទុះឃ្លាំងគ្រាប់នៅយុទ្ធភូមិភាគទី3នៅខេត្តកំពង់ស្ពឺក្រុងច្បារមនខ្ញុំសូមចូលរួមរំលែកទុក្ខជាមួយសាច់ញាតិនិងក្រុមគ្រួសារទាំងអស់មែនទេជាមួយនឹងបងប្អូនដែរតើនិយាយពីដំណើររឿងហ៊ុនម៉ាណែតក្រោយពីគាត់បានចូលរួមរំលែកទុក្ខគាត់បានចាក់តាំងទីសីហាថាជាតំណាងរបស់គាត់នឹងជូនគ្រួសារសពម្នាក់ 20000 គ្រួសារដែលរបួស20 លានរៀល$20000អានឹងនិយាយខ្លីនឹង200000រៀលណាម៉ុងស្រៀនសុយប៉ុន្តែឥឡូវជាសំណួររបស់ខ្ញុំមកដល់តនេះចូលដល់អំបញ្ញមិញយើងនិយាយពីដំណើររឿងមែនទេដែលខ្ញុំរំពឹងថាប្រព័ន្ធផ្សព្វផ្សាយពីរដែលលឿន
គឺទី1 fresh new ទី2អាស៊ីសេរីតែអាស៊ីសេរីផ្សាយពេលក្រោយមិនភ្លាមធម្មតាអាស៊ីសេរីត្រូវតែលឿនដែរបងណាត្រូវតែលឿនដែរអានឹងយើងទុកម្ល៉េះព្រោះវាជាសារព័ត៌មាននៅក្រៅប្រទេសប៉ុន្តែសំណួរខ្ញុំបានបោះពួយទៅសំខាន់ថាតើ fresh new មានដឹងរឿងហ្នឹងទេហេតុអីបាននេះខ្ញុំសួរអញ្ចឹងពីព្រោះខ្ញុំឆ្ងល់ថាបើ fresh new មិនដឹងរឿងហ្នឹងវាជារឿងចម្លែកណាទី1ជារឿងចម្លែកណាស់បងប្អូនពីព្រោះអ្វីដែលពាក់ព័ន្ធជាមួយនឹងសន្តិសុខប្រទេសជាតិនិងរដ្ឋាភិបាលព័ត៌មានរបស់រដ្ឋ fresh new តែងតែដឹងមុនគេតែងតែលឿនមុនគេសូម្បីតែសូម្បីតែឆ្កែរដ្ឋមន្ត្រីជួអាចប៉ក់ fresh new វាត្រូវតែដឹងមុនគេប៉ុន្តែ fresh new យើងត្រូវចោទសួរថាចុះបើសិនជាដឹងពូកុលអ៊ីចាន់ខ្ញុំជឿថាជាទស្សនៈរបស់ខ្ញុំណា fresh new ដឹងមុន CNC ឬក៏ប្រហែល CNC TV ដែរសំណាងរត់ណាសំណាងមកប៉ុន្តែយើងចោទសួរថាហេតុអីមិនផ្សាយអានេះបងប្អូនណាហេតុអីលាក់ហេតុអីបានជាលាក់ព័ត៌មានហ្នឹងណាធម្មតា fresh new ដឹងបើដឹងហេតុអីបានលាក់បើលាក់ព័ត៌មានតើមានអ្វីនៅពីក្រោយខ្នងនៃការផ្ទុះគ្រាប់បែកនៃការផ្ទុះឃ្លាំងគ្រាប់ដែលបណ្ដាលឲ្យស្លាប់មនុស្សជាច្រើនអ្នកនៅក្នុងប្រវត្តិសាស្ត្របងប្អូនខ្មែរយើងធ្វើសង្គ្រាមណែបងប្អូនធ្វើសង្គ្រាមមួយខែស្លាប់អត់ដល់20នាក់អីណាបងប្អូននៅព្រះវិហារវាយគ្នាមួយយប់ជាមួយថៃរបាយការណ៍ព្រលឹមឡើងស្លាប់2របួស1ដែរអានេះមកផ្លែត20បងប្អូនជារឿងសោកនាដកម្មធំធេងណាដែលប្រព័ន្ធផ្សព្វផ្សាយរដ្ឋជាពិសេសប្រព័ន្ធផ្សព្វផ្សាយ Fresh News មិនផ្សាយអានេះខ្ញុំចោទជាសំណួរថាហេតុអីបានតែត្រូវលាក់ឬមួយក៏វាមានអីនៅពីក្រោយក្នុងឬមួយក៏អត់ហ៊ានផ្សាយរងចាំបញ្ជាពីមេបើសិនជា Fresh News អត់ហ៊ានផ្សាយរងចាំបញ្ជាពីមេតើវាមានវិបត្តិអីតើហេតុអ្វីបានជា CNC TV ផ្សាយអត់អីចឹងបានពីខ្ញុំមើលទៅខ្ញុំឃើញថាបើសិនជា CNC ផ្សាយបានរឿងអី Fresh News ផ្សាយមិនបានទេពេលដែលប្រទេសជាតិកំពុងតែមានសោកនាដកម្មបងប្អូនអានឹងពិភពលោកគឺជាជប់បងប្អូននៅប្រទេសណាក៏ដោយប្រទេសជប៉ុនក៏ដោយប្រទេសថៃក៏ដោយអារំជួយផែនដីអាផ្ទុះគ្រាប់បែកអាសោកនាដកម្មហ្នឹងណាគេផ្សាយគេទៅផ្សាយអានឹងមុនចិនណាគេមិនទៅផ្សាយជូនប៉គេមិនទៅផ្សាយអុកញ៉ាអាញុកអីទេអញ្ចឹងតែនេះបងប្អូនមកភ្លើតស្ដាប់ទៅថាសូនតារានិយាយរឿងសូនតារាមានប្រយោជន៍បងណាខ្ញុំគាត់តែចង់និយាយថាចេះណាវិញវាបញ្ជាក់ឲ្យឃើញថាប្រព័ន្ធផ្សព្វផ្សាយរដ្ឋនៅក្នុងរបបហ៊ុនណានិយាយតែរឿងឥតប្រយោជន៍និយាយតែរឿងកប៉េកបុកនិយាយតែរឿងដែលអត់មានផលអីសម្រាប់ប្រទេសជាតិទេអារឿងដែលមានប្រយោជន៍អារឿងដែលជាមហន្តរាយអារឿងដែលពាក់ព័ន្ធជាមួយសន្តិសុខជាតិអត់ទី1អញ្ចឹងហើយបានជាសវណ្ណណាមកគណៈបកប្រជាជនទៅប្រតិកម្មរឿងរូបថតសិល្បៈធ្វើអីដូចធំដុំសម្បោមកដល់តែរឿងកាត់ព្រៃឈើវាលហ្នឹងអត់មានក្បាលអាណាចេញប្រតិកម្មអារឿងដឹកខ្សាច់រ៉ែមាសអត់មានអាណាប្រតិកម្មអារឿងគ្រងញៀនពេញស្រុកអត់មានអាណាប្រតិកម្មអារឿងវាយក្បាលមនុស្សឥឡូវនេះបុនឆាយរងតាន់ឃើញផងអត់មានអាណាប្រតិកម្មអារឿងឃាតកម្មសម្រាប់មនុស្សបងប្អូនហ្នឹងអារឿងឆក់ប្លន់អត់មានអាណាប្រតិកម្មអត់មានអាណាប្រតិកម្មទៅប្រតិកម្មអារឿងរូបសិល្បៈថតឲ្យកំសាន្តសប្បាយលេងសើចទៅធ្វើឲ្យដូចជារូបប្រទេសជាតិឃើញទេអានេះចំណុចទី1ខ្ញុំគាត់ចង់និយាយថាប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបព្វជិជននិយាយតែរឿងអត់ប្រយោជន៍និយាយតែរឿងអត់សំខាន់អារឿងមានប្រយោជន៍អារឿងសំខាន់គឺអត់និយាយតុលាទី2ច្បាស់វាសបញ្ជាក់ឲ្យឃើញថាព័ត៌មានរបស់គណៈបព្វជិជននិងប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបព្វជិជនគឺជាប្រព័ន្ធផ្សព្វផ្សាយបន្លប់សភាពការជាវាំងននបាំងការពិតទេដែលលោកកែមលីក៏និយាយថាអ្នករូបវាំងននបូណាវាំងននបាំងការពិតរឿងអីខ្ញុំនិយាយរឿងឧទាហរណ៍មួយនៅទសវត្សរ៍ឆ្នាំ80ឬ90ស្រុកខ្មែរបងប្អូនបាញ់គ្នាងាប់ពេញព្រៃនឹងសង្គ្រាមផ្ទុះអាវុធ
គេមិនដែលផ្សាយទេអាព័ត៌មានហ្នឹងនោះគេផ្សាយទៅហ៊ុនសែនដែលដើរចែកណោយទៅតែដល់គេផ្សាយព័ត៌មានគឺព័ត៌មានអន្តរជាតិឃើញគេបាញ់គ្នានៅក្រៅប្រទេសវិញឃើញបាតកម្មខ្ញុំកាលពីក្មេងខ្ញុំចូលចិត្តលោកយាយแล้วគាត់ចាស់ហើយលោកអ៊ំហ៎គាត់យាយហើយខ្ញុំចូលចិត្តលោកអ៊ំស្រីម្នាក់គាត់ផ្សាយព័ត៌មានអន្តរជាតិនៅទូរទស្សន៍តកណាខ្ញុំឮសម្លេងគាត់ចូលចិត្តហ្មងចូលចិត្តសម្លេងគាត់កាលខ្ញុំនៅវិតូចឮគាត់និយាយសូមជូនព័ត៌មានអន្តរជាតិមិនបានក្មេងៗវាចូលចិត្តមើលវាល្អមើលវាឃើញមនុស្សច្បាំងវាឃើញមនុស្សគប់ផ្សែងវាយគ្នាបាតកម្មហើយក្នុងគូក្បាលខ្ញុំគិតចំប្រទេសគេសាហាវណាបងប្អូនណាដល់ទៅពេលឯងធំទៅមិនដឹងថាពូសវណ្ណណាអារឿងបាតកម្មហ្នឹងគឺប្រទេសដែលមានសន្តិភាពពីតើបានវាបាតកម្មបានដូចជានៅអឺរ៉ុបបាតកម្មធម្មតានៅអាមេរិកបាតកម្មធម្មតានៅជប៉ុនបាតកម្មធម្មតាប្រទេសមានសន្តិភាពពីតើនេះដល់តែប្រទេសឯងដែលយើងកំពុងទៅរស់នៅអាមើលទូរទស្សន៍សខ្មៅហ្នឹងណាកំពុងតែបាញ់គ្នាទៅកាន់មើលទូរទស្សន៍មកនៅស្រុកខ្ញុំនៅស្រុកដែរខ្ញុំមិនចិត្តច្បាស់មកហ្នឹងខ្ញុំមិនចិត្តច្បាស់មកនៅចិត្តប្រទេសរៀនហ្នឹងហើយនៅចិត្តអាក្រាំក្របមិនចិត្តប្រមាណណាទេនៅជុំវិញហ្នឹងជួនកាលតំបន់ហ្នឹងគាត់កំពុងមើលទូរទស្សន៍អាព័ត៌មានអន្តរជាតិដែលគេកំពុងតែបាតកម្មប៉ូលីសបង្ក្រាបយើងថាស្រុកគេសាហាវហ្នឹងណានៅលើតបូលផ្ទះខ្ញុំនោះគ្រាប់កំភ្លើងហោះឲ្យឆ្វាចហ្មងគ្រាប់ភ្លើងបាញ់គ្នាយកឡើងខ្មែរក្រហមចូលផ្សារនេះកូនខ្មែរពិតបាញ់គ្នាប្រក់ទៅជាសួរមកវិញកលេចចុះខ្ញុំចេញមកងើយមើលហោះស្ទួយបងឲ្យឆ្វាចពេញមេឃគ្រាប់កំភ្លើងឆ្វាចពេញមេឃទៅជាយល់ថាអត់អីហ្នឹងបងអញ្ចឹងបានជាប្រព័ន្ធផ្សព្វផ្សាយនេះសំខាន់ណាស់វាដឹកនាំត្រួតត្រាសតិសម្បញ្ញៈរបស់មនុស្សណាអញ្ចឹងបានជានៅក្នុងប្រទេសពីដើមកុម្មុយនីសឬក៏សម័យកាលពី30-40ឆ្នាំមុនពេលដែលគេវាយកាន់កាប់គឺគេវាយកាន់កាប់វិទ្យុតាក់ទងមុនឲ្យតែកាន់កាប់វិទ្យុតាក់ទងបានឲ្យផ្សាយថាគ្នាហើយចុះចាញ់ទៅលាក់អាវុធទៅលាក់អស់លីងតាមពិតអានោះអត់មានចាញ់សមរភូមិឈ្នះទាំងអស់គាត់តែវាយកាន់កាប់បានអាវិទ្យុតាក់ទងប្រកាសថាឲ្យទៅលាក់អាវុធទៅលាក់អស់លីងណាឥឡូវដូចគ្នាប្រទេសកុម្មុយនីសផ្ដាច់ការគេខ្លាចប្រព័ន្ធផ្សព្វផ្សាយហើយគេប្រើប្រាស់អាប្រព័ន្ធផ្សព្វផ្សាយហ្នឹងគឺជាវាំងននបាំងការពិតខ្ញុំលើកឧទាហរណ៍មួយទៀតច្បាស់អានេះខ្ញុំនិយាយពីភាគីនៃហ៊ុនសែននេះខ្ញុំនិយាយពីពួកខ្មែរក្រហមហ្នឹងគឺអានោះគឺថាប្រព័ន្ធផ្សព្វផ្សាយនេះគឺប្រព័ន្ធផ្សព្វផ្សាយលាក់បាំងការពិតហ្មងចេញមកពួកយើងត្រូវតែប្រឆាំងពេលនេះយើងបានដេញកំចាត់ពួកអាខ្មាំងយួនណាដែលដឹកនាំដោយអានឹងខ្ញុំថាតាមខ្មែរក្រហមពិតវិសុវាណាអាហេងសំរិនអាជាស៊ីមអាហ៊ុនសែនកងទ័ពយើងណាបដិវត្តកម្ពុជាបានវាយកំទេចដណ្ដើមបានទីតាំងពួកអាខ្មាំងយួនហើយយើងបានរឹបអូសយកអង្គរចំនួន5បាវនិងកំភ្លើងអាវុធចំនួន10ដើមហើយចាប់ខ្លួនពួកអាខ្មាំងយួនបាន5នាក់ហើយអាខ្មាំងយួនស្លាប់អស់ចំនួន2នាក់នឹងរត់ភៀសខ្លួនសល់តែគូតខោបាត់ជើងសព្រាតចំនួន20នាក់អានេះសាលូណាជ័យយោអង្គការមហាលូតចោះមហាអស្ចារ្យមហាលូតផ្លោះជ័យយោអង្គការយើងបានឈ្នះលើពួកអាខ្មាំងយួននៅក្នុងសមរភូមិភ្នំអូរ៉ាល់ជាបន្តបន្ទាប់ពួកអាខ្មាំងយួនដែលដឹកនាំដោយអាហេងសំរិនអាជាស៊ីមអាហ៊ុនសែនកំពុងតែទទួលបរាជ័យជាបន្តបន្ទាប់អានេះវិសុខ្មែរក្រហមណាអត់មាននិយាយចឹងហើយបងប្អូនណារនីខាត់និយាយថាចឹងហើយគឺអាតំបន់ហ្នឹងយួនវាយបាត់ហើយណាហើយទៅទិញកន្លែងទៀតមកទទួលលឺទៀតណាពួកអាខ្មាំងយួនយើងបានកំទេចដណ្ដើមយកទីតាំងភ្នំស្រង់នៅស្រុកកងពិសីឥឡូវនេះយើងបានបណ្ដេញពួកវាលើកនេះច្រើនជាងមុនទៀតបានបណ្ដេញពួកវាសម្រាប់ពួកអាខ្មាំងយួនបាន10នាក់វាចុះចូលជាមួយយើងបាន10នាក់រឹបអូសយកបានអាវុធ100ដើមនិងអង្គរនេះ10បាវច្រើនជាងមុនណាគាត់ថាវាផ្សាយហើយវាជួបខ្មែរក្រហមណាវាផ្សាយហើយចឹងទៅអាកន្លែងហ្នឹងយួនវាយយកបានហើយហ្នឹងតែវារត់ទៅផ្សាយជ័យជំនះទៀតដល់តែយូរទៅយូរនៅក្នុងកពតព្រៃមិនដឹងជាផ្សាយពីតាណាមកអាជួបខ្មែរក្រហមហ្នឹងរមមកវាអត់ឃើញតួនាទីព័ត៌មានរបស់ពួកផ្ដាច់ការពួកកុម្មុយនីសផ្ដាច់ការណាបងប្អូនគឺប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមស៊ូសានសមិនមែនដើម្បីជូនដំណឹងនិយាយពីហេតុការណ៍សំខាន់ទេគឺដើម្បីជាវាំងននបាំងការពិតឥឡូវបងប្អូនណាពេលដែលគ្រាប់បែកកំពុងតែផ្ទុះនេះបងប្អូនម្នាក់គាត់ត្រូវហើយគាត់ត្រូវតែនិយាយគាត់ចាំរបាយការណ៍ច្បាស់សិនដំបូងគេថាស្លាប់10នាក់បាក់សីប្រយុទ្ធភូមិវត្តសណានេះអានឹងនាយករដ្ឋមន្ត្រីគេត្រូវការរបាយការណ៍ចុងក្រោយនេះគេត្រូវការល្អិតបានគេនិយាយព្រោះធម្មតានេះប្រធានាធិបតីគឺអញ្ចឹងប្រធានាធិបតីបើគេចេញនិយាយដំបូងគេអត់និយាយតួលេខទេ
គេគ្រាន់តែសម្ដែងការសោកស្ដាយបើនិយាយតួលេខខុសគឺមានន័យថាអ្នកនឹងក្តាប់សភាពការអត់បានក្តាប់ទិន្នន័យអត់បានដំបូងនៅក្នុងជាទូទៅណាបងប្អូនជាទូទៅណាបើនៅស្រុកបារាំងបើនៅស្រុកអាមេរិកមានហេតុការណ៍អញ្ចឹងណាគេចេញតាមទូរទស្សន៍មកនាយករដ្ឋមន្ត្រីណាគ្រីស្ទីណាកាភឹមរតនាឬប្រធានាធិបតីចេញតាមទូរទស្សន៍ភ្លាមអត់ត្រូវលាក់ទេបងប្អូន CIC ផ្សាយ3ម៉ោងហើយ Fresh News អត់ដល់គេផ្សាយគេផ្សាយហើយមានអាណាប្រតិកម្មបងប្អូនស្លាប់មិន20នាក់មិនរឿងនេះសោតទេណារឿងអយុត្តិធម៌បងប្អូនអយុត្តិធម៌នឹងវាមិនអីទេអយុត្តិធម៌ត្រង់ថាហេតុអីបានជាលាក់ព័ត៌មានហេតុអីបានវាមិនត្រូវផ្សាយដើម្បីអីដើម្បីឲ្យប្រជាជននឹងដឹងពិភពលោកនឹងដឹងឬក៏អ្នកឯងគិតថាអានឹងវាមានអីនៅពីក្រៅខ្នងអានឹងគេមិនដឹងទេវាមានអីក្រៅខ្នងអានឹងទុកឲ្យអ្នកវិភាគគេវិភាគអីផ្សេងចុះមែនទេតើមានស្អីនៅពីក្រៅខ្នងបានជាត្រូវការនៅលាក់ព័ត៌មានប៉ុន្តែបើខ្ញុំនិយាយថាបើនាយករដ្ឋមន្ត្រីបើហ៊ុនសែនក៏ធ្វើត្រូវពេលដែលមានផ្ទុះពេលដែលមានបាក់អាគារនៅកំពង់សោមនៅនេះហ่ะនៅកំពង់សោមនៅក្រុងកែបអីណាបាក់ភ្លាមយើងចូលមើល Facebook គាត់ឃើញចេញភ្លាមហ្នឹងទោះជាមិនដឹងថាមានចំនួនស្លាប់ប្រមាណគាត់អាប់ដេតក្រោយទេអានេះត្រូវបងប្អូនអានេះត្រូវមែនទេមានន័យថាអ្នកដឹកនាំពីដែលប្រទេសហ្នឹងរំជួយផែនដីផ្ទុះភ្នំភ្លើងមែនទេផ្ទុះអបតវៈហេតុធ្លាក់យន្តហោះប្រជាជនមែនទេដែលទឹកជំនន់លិចផ្ទះឬក៏អាគារដួលរលំត្រូវចេញភ្លាមត្រូវបង្ហាញការគ្រប់គ្រងនៅជាមួយប្រជាជនភ្លាមមិនមែនជារឿងដែលគួរឲ្យអាម៉ាស់មិនមែនជារឿងដែលគួរឲ្យលាក់បាំងទេខ្ញុំមានការសោកស្ដាយបាទដែលខ្ញុំចោទជាសំណួរសួរថាតើ Fresh News វាដឹងរឿងហ្នឹងអត់ព្រោះនឹងវាលឿនជាងគេរាល់ដងឥឡូវអត់ឃើញចេញក្រោយម្នាក់ដែលបងប្អូនណាដែលខ្ញុំប្រៀបធៀបទៅព័ត៌មានរបស់ពួកកូរ៉េព័ត៌មានរបស់ពួកខ្មែរក្រហមគឺវាអញ្ចឹងបងប្អូនមានឃើញទេអារឿងផ្ទុះក្លាំងគ្រាប់នៅកំពង់សោមនៅកំពង់ស្ពឺណាស្លាប់3ម៉ោងខ្ញុំមើលតែឃើញតែអំឡុងពេលដែល CNC TV ហ្នឹងគេបង្ហោះ3ម៉ោងហើយ Fresh News ទៅបង្ហោះជូនពរឯកឧត្តមហ្នឹងនៅថាអុកញ៉ាលីយ៉ុងផាត់ត្រូវបានតែងតាំងជាអុកញ៉ាខ្ពស់ជាងគេគឺលោកអ្នកអុកញ៉ានេះពងខៀវខ្សែត្រូវបានតែងតាំងជាងគេអត់បច្ចោចោលម៉ាស៊ីតណាបងប្អូនណាមកហើយបងប្អូនណាបងប្អូនមានដឹងថាប្រព័ន្ធព័ត៌មាននៅកូរ៉េក្រសួងព័ត៌មានណាបងប្អូនរដ្ឋមន្ត្រីក្រសួងព័ត៌មានណាគ្រាន់តែប្រទេសគាត់តែដូចខ្ញុំរដ្ឋមន្ត្រីក្រសួងព័ត៌មានមិនដឹងទេគ្រាន់តែលេខកប៉ាល់អត់បានផ្សាយព័ត៌មានព្យាករណ៍អូតូនិយមដើម្បីឲ្យអ្នកធ្វើដំណើរទៅតាមជើងទឹកដឹងមុនណាចុះចេញពីតំណែងណាអត់មានដូចព្រឹត្តិការណ៍នៅចេះហើយអត់បានចេញផ្សាយមុនណាអត់ទេណាបងប្អូននៅស្រុកបារាំងនេះគេអាចមើលមួយសប្តាហ៍ច្បាស់ព្យាករណ៍អូតូនិយមនេះគឺមួយសប្តាហ៍ច្បាស់មានន័យថាម៉េចលើសពីមួយសប្តាហ៍ទៅលំអៀងមានន័យថាគេអាចមើលដឹងមួយសប្តាហ៍មុនខ្ញុំមើលសីតុណ្ហភាពបច្ចុប្បន្នខ្ញុំមើលម្ដងមួយសប្តាហ៍ណាព្រោះអាមួយសប្តាហ៍ហ្នឹងគឺច្បាស់មានន័យថាគេ5ថ្ងៃក្រោយទៀតឡើងកម្ដៅ25ឬ25អាចចន្លោះ23 24 25ទៅ6មែនទេប៉ុន្តែលើសពីហ្នឹងទៅគេមើលអត់សូវដឹងច្បាស់ហើយគេប្រហែលវិញមែនទេជាទូទៅគេមើលតែ2សប្តាហ៍អាសប្តាហ៍ទី2ប្រហែលអាចត្រូវអាចខុសហើយដូរអាមួយសប្តាហ៍គឺច្បាស់អញ្ចឹងបានខ្ញុំចង់និយាយថាព័ត៌មាននៅក្នុងប្រទេសមួយដែលនិយាយអំពីសន្តិសុខអត់ទេឬមួយព័ត៌មានដែលគេលាក់ការទេបងប្អូនណាសូម្បីតែនៅប្រទេសអ៊ុយក្រែនរុស្ស៊ីវាយប្រហារអីណាក៏គេត្រូវបង្ហាញព្រោះអ្វីដែលតាក់ទងជាមួយនឹងសន្តិសុខអាយុជីវិតរបស់ប្រទេសជាតិគឺបង្ហាញយើងលាក់ការតែឧបករណ៍ដែលយើងមានឬក៏ផែនការនេះសន្តិសុខសម្រាប់ការពារប្រទេសជាតិប៉ុន្តែហេតុការណ៍ដែលបានកើតឡើងអ្នកឯងលាក់បើគេរកឃើញទៅតែឯងអត់ទេអានឹងហើយបានជាខ្ញុំត្រូវចោទសួរថាតើមានអីនៅពីក្រោយខ្នងណាបងប្អូនខ្ញុំជាថ្មីម្ដងទៀតនេះខ្ញុំសូមចូលរួមរំលែកទុកបាទនេះបើខ្ញុំនិយាយទៅប្រវត្តិកាលពីក្មេងភូមិភាគ3ខ្ញុំចូលញឹកណាខ្ញុំចូលមិនម្ដងពីរដងដូចច្រើនដែរតែមិនចូលទេចូលគាត់តែចូលឆ្លងកាត់ពីព្រោះប៉ាខ្ញុំគាត់ធ្វើទាហាននៅក្នុងនេះចេញចូលភូមិភាគ3ខ្ញុំគាត់ទៅជាមួយគាត់នៅភូមិភាគ3គឺដូចជាដែលចំណុះឲ្យប្រមាណខែទេខ្ញុំចាំមិនបានទេបាទដូចជា3ទៅ4ខែទេកំពង់សោមកោះកុងកំពង់ស្ពឺពោធិ៍សាត់ដែរដូចជា4នេះមិនដឹងទេដូចខ្ញុំមិនដឹងដែរភ្លេចដែរបាទតែច្បាស់គឺកំពង់ស្ពឺកោះកុងកំពង់សោមអាហ្នឹងគឺស្ថិតនៅក្នុងភូមិភាគទី3ហើយខ្ញុំឧស្សាហ៍ចេញចូលហ្នឹងខ្ញុំលឺអញ្ចឹងខ្ញុំរន្ធត់ហ្នឹងបងបានខ្ញុំក្តៅកាហាយមិនឯមិនក៏ព័ត៌មានហ្នឹងវាអត់ផ្សាយលឺអញ្ចឹងខ្ញុំរន្ធត់ណាព្រោះតំបន់ដូចជាភូមិដូចជាកន្លែងដែលយើងធ្លាប់ទៅកន្លែងដែលយើងតំបន់ដែលយើងធ្លាប់រស់នៅ
តំបន់ដែលធ្លាប់រស់នៅក្នុងតំបន់ហ្នឹងពេលដែលឮថាស្រុកយើងឬក៏តំបន់យើងមានឧបទ្ទវៈហេតុអីកើតឡើងយើងរន្ធត់ណាបងប្អូនបងប្អូននៅខេត្តផ្សេងអត់សូវអីប្រហែលទេតែប៉ុន្តែបងប្អូនអ្នកដែលនៅដូចខ្ញុំធ្លាប់នៅក្នុងប្រទេសតាហ៊ានអីឮអញ្ចឹងរន្ធត់បុកពោះបែកខ្នងប៉ុណ្ណាហើយពោះដែលគេមិនដឹងត្រូវពីណាពីណីខ្លះទេអាហ្នឹងអញ្ចឹងបានជាចំណុចនេះខ្ញុំសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំហើយខ្ញុំឃើញហ៊ុនម៉ាណែតគាត់គ្រប់គ្រងខ្ញុំគ្រប់គ្រងដែរគ្រប់គ្រងថវិកាចំពោះគ្រួសារសតម្នាក់$20,000ហើយនឹងអ្នកដែលរងរបួស20លានរៀលគឺគួរតែធ្វើចឹងអញ្ចឹងចំណុចនេះគឺជាចំណុចសំខាន់ដែលខ្ញុំថានៅក្នុងប្រទេសមួយចំនួនព័ត៌មានសន្តិសុខជាតិចំនួនណាស់បងប្អូនសឹងតែកើតមួយនាទីខុសមួយនាទីហ្មងនេះខុសមួយនាទីហ្មងស្រុកយើងអត់ទេអញ្ចឹងបាននេះខ្ញុំចោទការសង្ស័យណាប៉ុន្តែបងប្អូននៅលើពិភពលោកយើងនេះព័ត៌មានស្អីក៏ដោយទោះជាឧបទ្ទវហេតុក៏ដោយក៏គេស៊ើបអង្កេតដែរសុផលហើយរឿងនេះខ្ញុំជឿថាអ្នកវិភាគនឹងអាចមានអ្នកខ្លះវិភាគជ្រៅជាងខ្ញុំមិនចង់និយាយទេប៉ុន្តែខ្ញុំកណាខ្ញុំមិនចង់ខ្ញុំនិយាយថាខ្ញុំមិនចង់និយាយមានន័យថាខ្ញុំអាចយល់ជាងអ្នកវិភាគប៉ុន្តែខ្ញុំជឿថាប្រហែលជាអ្នកវិភាគអាចវិភាគវែងឆ្ងាយជាងនឹងខ្ញុំសូមមិនវិភាគអីទេព្រោះខ្ញុំមិនមែនជាអ្នកវិភាគទេខ្ញុំទូរទស្សន៍សនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រិយចំណែក share វីដេអូនេះទៅកាន់ប្រិយចំណែកដទៃទៀតទូរទស្សន៍សនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ខ្ញុំរស់នៅក្នុងប្រទេសតាហ៊ាន4ឆ្នាំរស់នៅក្នុងប្រទេសតាហ៊ាន4ឆ្នាំហើយនៅភូមិភាគ3ចេញចូលនេះណាដូចខ្ញុំនិយាយបាញ់ចឹងយុទ្ធភូមិភាគទី3របស់ខ្ញុំអ្នកនៅខ្ញុំរស់នៅក្នុងតំបន់ប្រតិបត្តិការសឹករលកំពង់ស្ពឺ4ឆ្នាំមានន័យថារៀននៅដូចជាហ្នឹងហើយប៉ុណ្្នឹងហើយ4ឆ្នាំហើយនៅអនុវិទ្យាល័យខ្ញុំរៀនអនុវិទ្យាល័យថ្នាក់ប្រឡងឌីប្លូម1ឆ្នាំនិងវិទ្យាល័យរៀនវិទ្យាល័យ3ឆ្នាំបូកទៅ4ឆ្នាំយើងថា5ឆ្នាំទៅជាងពោះទៅមុននឹងក្រោយប្រឡងបាក់ឌុកទៅក្រុងភ្នំពេញទៅក៏នៅខ្ញុំនៅតែចិញ្ចូលដែរខ្ញុំនៅតែរស់នៅក្នុងប្រទេសតាហ៊ានបើយើងនិយាយទៅថា4ឆ្នាំជាងអញ្ចឹងខ្ញុំលឺដំណឹងនេះខ្ញុំក្រកក្ដួលណាស់បាទខ្ញុំក្រកក្ដួលហើយសម្ដែងនៅសោកនាដកម្មសម្ដែងនៅសេចក្តីទុក្ខវេទនានិងចូលរួមរំលែកទុក្ខជាមួយនឹងក្រុមគ្រួសារសពប្រធានបទទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតគ្រីសសាមូអែលវ៉ាទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ខ្ញុំធ្លាប់ដេកព្រៃហ្នឹងណាក៏នៅហ្នឹងទៅតាមបងទៅតាមបងដេកព្រៃនៅក្នុងព្រៃចងមុងតែដែរអត់ឲ្យក្រុមចាញ់ទៅចិត្តទៅគិរីរំទៅភ្នំអរ៉ាល់អីហ្នឹងមែនទេខ្ញុំទៅគិរីរំភ្នំអរ៉ាល់ហ្នឹងស្រែខ្លងចូលជ្រៅបន្តិចចូលទៅហ្នឹងគឺណាដេកព្រៃចងរឹងអីព្រោះអាហ្នឹងគឺវ៉ាកងព្រោះកាលនោះខ្ញុំនៅរៀនវិទ្យាល័យខ្ញុំវ៉ាកងភាសាបារាំងវិសមកាលទៅគេចុះបេសកកម្មទៅខ្ញុំក្មេងលពឹសចេះចំចុះតាមគេណាចុះបេសកកម្មនៅក្នុងព្រៃមែនទេគឺយើងនិយាយទៅគឺនៅក្នុងឆ្នាំ97 98ហ្នឹងគឺនៅតំបន់មួយចំនួនហ្នឹងខ្មែរក្រហមមិនទាន់សមារណកម្មដល់ទេកំពុងតែក្តៅខ្មែរក្រហមសមារណកម្មនៅតំបន់ភូមិភាគ3ហ្នឹងខ្លាំងដូចជាចុងឆ្នាំ97ឬក៏ដើមឆ្នាំ98